ងរួមរិនជាគូវាសនាតាំងពីរៀងបងបានយល់ផែនត្រាចិនដាប្រាប់ថាណែស្នងតែនស្រឡាញ់ស្រឡាញ់គ្មានទោស្រឡាញ់ស្មោះចិត្តប្រគ្មានមកបើសិនត្រីប្រណីដល់រូបងមួយឡងគុំអូនវាចាឲ្យរៀមធ្វើម្ដេចឲ្យរៀមធ្វើម្ដេចចំពួងកេងស្នេហាតាឲ្យរៀមចាំរៀមចាំឬយ៉ាងណាសូមមេត្តាឆ្លងឆ្លើយតែនស្រឡាញ់ស្រឡាញ់ໄວម្ល៉េះទើតែព្រះអរារៀមហើយបើសិនបានប្រានអូនមកគៀតហើយណែសើយរៀមស្បាយសុខហើយស្រឡាញ់ស្រឡាញ់ໄວម្ល៉េះទើតែព្រះអរារៀមហើយបើសិនបានប្រានអូនមកគៀតៃផ្លែសាយរៀមស្បាយទុកខាបើសិនបានប្រានអូនមកគៀតៃផ្លែសាយរៀមស្បាយទុកខាតែនស្រឡាញ់ស្រឡាញ់ពេញចិត្តThank you.